ទស្សនកិច្ចជនជាទីគោរពឯកឧត្តមអបអនីយុត្តិរដ្ឋមន្ត្រីហ៊ុនម៉ាណីនិងឯកឧត្តមអបអនីយុត្តិរដ្ឋមន្ត្រីសៃសំអលអញ្ជើញជាសហតប្តីក្នុងសិក្ខាសាលាស្ដីពីការពិនិត្យឡើងវិញនៃការវិភាគមុខងារនិងរចនាសម្ព័ន្ធនៃក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ឯកឧត្តមហ៊ុនម៉ាណីអបអនីយុត្តិរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងឯកឧត្តមសៃសំអលអបអនីយុត្តិរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ អ ੰਜ ឿនជាសហត្ថប្តីក្នុងសិក្ខាសាលាស្ដីពីការពិនិត្យឡើងវិញនិងការវិភាគមុខងារនិងរចនាសម្ព័ន្ធនៃក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់កន្លងមកក្រសួងមុខងារសាធារណៈបានសហការជាមួយក្រសួងស្ថាប័នរៀបចំសិក្ខាសាលាស្ដីពីការពិនិត្យឡើងវិញនិងការវិភាគមុខងារនិងរចនាសម្ព័ន្ធក្រសួងស្ថាប័ននានាជាបន្តបន្ទាប់កម្មវិធីប្រឹកនេះ គឺជាលើកទី8ដែលក្រសួងមុខងារសាធារណៈបានសហការរៀបចំមានប្រសាទរិការឯកឧត្តមសុកសូកានរដ្ឋលេខាធិការនៃក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងមានប្រសាទថាសិក្ខាសាលានេះមានគោលបំណងធំធំចំនួន3រួមមានទី1ការស្វែងយល់បន្តថែមអំពីដំណើរការនៃការពិនិត្យឡើងវិញការវិភាគមុខងារនិងរចនាសម្ព័ន្ធក្រសួងស្ថាប័ននិងអំពីការបំពេញកាងារការគ្រប់គ្រងនិងការជំរុញ រវាងគ្នាក្នុងក្របខ័ណ្ឌកម្ណៃតម្រងនិងការពង្រឹងអភិបាលកិច្ចទី2ការពិភាក្សាគ្នាឲ្យបានស៊ីជ្រៅនិងច្បាស់លាស់អំពីដំណើរការនៃការពិភាក្សាមុខងារនិងរចនាសម្ព័ន្ធរបស់ក្រសួងរៀបចំដែនដីនគររូបនេតិកម្មនិងសំណងនិងទី3ការផ្ដល់គោលការណ៍ណែនាំតម្រង់ទិសពីឯកឧត្តមអបនិយុរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងឯកឧត្តមអបនិយុរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនេតិកម្មនិងសំណង ដើម្បីជំរុញនិងពង្រឹងប្រសិទ្ធភាពនៃការពិនិត្យនិងវិភាគឡើងវិញនៅមុខងារនឹងរចនាសម្ព័ន្ធក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ឯកឧត្តមបានបញ្ថែមថាក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានរៀបចំប្រម៉ែប្រមោចងក្រងឯកសារកិត្តិយុទ្ធនិងច្បាប់នានាព្រមទាំងបានកំណត់មុខងារស្នូលនិងមុខងារគ្រប់គ្រងនីតិរបស់ក្រសួងនឹងបានបំពេញតារាងនីតិស្របតាមគោលការណ៍ និងគោលបំណងនៃការពិនិត្យឡើងវិញការវិភាគមុខងារនិងរចនាសម្ព័ន្ធក្រសួងស្ថាប័នបន្ថែមលើនេះក្រសួងរៀបចំដែនដីនគររូបនេយកម្មនិងសํานងបានសហការជាមួយក្រសួងមុខងារសាធារណៈដើម្បីធ្វើបច្ចុប្បន្នភាពរចនាសម្ព័ន្ធនិងតំណែង ಮಂತ್ರಿ រាជការរបស់ក្រសួងរៀបចំដែនដីនគររូបនេយកម្មនិងសํานងបានប្រមាណ90%សូមជម្រាបជូនថាសិក្ខាសាលានីព្រឹកនេះមានការរៀបចំបតបញ្ជាចំនួន2គឺ ទី1ការបំពេញគ្នាការគាំទ្រគ្នានិងជំរុញគ្នាក្នុងក្របខ័ណ្ឌការកែតម្រង់និងការពង្រឹងអភិបាលកិច្ចដោយឯកឧត្តមជួប៊ុនណារដ្ឋលេខាធិការប្រចាំការនៃក្រសួងមុខងារសាធារណៈនិងជាប្រធានអនុគណៈកម្មការប្រតិបត្តិនៃកូវររនិងទី2ដំណើរការនៃការពិនិត្យឡើងវិញនៃការវិភាគមុខងារនិងរចនាសម្ព័ន្ធក្រសួងស្ថាប័នដោយលោកជុំទៀវឈីវិជរា រដ្ឋលេខាធិការនៃกระทรวงមុខងារសាធារណៈនឹងជាប្រធានក្រុមការងារបច្ចេកទេសលើកកម្ពស់ប្រសិទ្ធភាពការងារនៃអនុគណៈកម្មាធិការប្រតិបត្តិនៃកូវ៉ារ៉ូឯកឧត្តមដំເນតផែត្រារដ្ឋមន្ត្រីกระทรวงប៉ាដាមៀនអញ្ជើញជួបជាមួយនឹងក្រុមការងារប៉ាដាមៀនសម្រាប់កម្មវិធីអង្គថននទីនដង្ហែទៅការវត្តកម្ពុជាក្រំ អនុគណៈកម្មការក្រុមសាព័ត៌មាននិងផ្សព្វផ្សាយដឹកនាំដោយឯកឧត្តមណេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានជួបប្រជុំគ្នាជាមួយក្រុមការងារអ្នកព័ត៌មាននៅរសៀលថ្ងៃទី28ខែតុលាឆ្នាំ2024នាយកទីស្តីការក្រសួងព័ត៌មានដើម្បីត្រៀមរៀបចំដង្ហែអង្គធិណធានមហាសាមគ្គីគ្រួសារខ្មែរទៅវត្តពូគិរីវង្សសារាមហើយវត្តស្វាយសៀមថ្មីស្ថិតនៅភូមិស្វាយសៀមខុំងាយស្វៀងស្រុកថ្កូវ ខេតត្រាវិញនៃសាធារណរដ្ឋសង្គមនិយមវៀតណាមអ្នកសាពធម្មមានជាអ្នកសរសេរអត្ថបទអ្នកអត្ថាធិប្បាយអ្នកថតរូបចំនួន50អ្នកនឹងត្រូវទៅចូលរួមយកព័ត៌មាននៅក្នុងពិធីកឋិននិទាននៅវត្តខ្មែរក្រោមដើម្បីថតធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅកឋិននិទានមហាក្រូសាខ្មែរគូររំលឹកថារាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី2ខែតុលាឆ្នាំ2024 បានបង្កើតគណៈកម្មការរៀបចំអង្គថនធានដង្ហែទៅការវត្តក្រមដោយមានសម្តេចកតេសង្ឃハបណ្ឌិតម៉ែនសំអនជាប្រធានសំបញ្ជាក់ថាអង្គថនធានដែលនឹងធ្វើឡើងនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះរៀបចំឡើងដោយគណៈប្រជាជនរាជរដ្ឋាភិបាលរដ្ឋសភាព្រឹទ្ធសភាស្ថាប័នព្រះសង្ឃទាំងពីរគណៈនិងស្ថាប័នធនៈជាតិផ្សេងទៀតជាមហាគ្រួសារខ្មែរ ការរៀបចំពិធីធ្វើនៅវិមានប្រាទីមករាស្នាក់ការគណៈប្រជាធិបតេយ្យកម្ពុជានាល្ងាចថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2024ហើយនៅវេលាព្រលឹមថ្ងៃទី4ខែវិច្ឆិកាដង្ហែទៅកាន់វត្តថ្មក្រោមដោយសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉នីហ៊ុនសែននិងសម្ដេចមែតសំអនរួមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់ផ្សេងទៀត តាមរយៈអង្គថនទេននេះសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានប្រទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានអំពាវនាវដល់បងប្អូនប្រជាជនគ្រប់ស្រទាប់មនុស្សសូមអញ្ជើញទៅលេងបុណកថាថនទេននេះបានដោយបំពេញបែបបដឆ្លងប្រទេសព្រោះជាកថាថនឆ្លងដែនប្រទេស ទស្សនកិច្ចជនជាទីគោរពឯកឧត្តមបណ្ឌិតចៃបូរិនអញ្ជើញជួបសម្ដែងសំនាលសាក់សុសុកទុកព្រមទាំងនមយកអំណរគុណទស្សនកិច្ចជនជាទីគោរពឯកឧត្តមបណ្ឌិតចៃបូរិនអញ្ជើញជួបសម្ដែងសំនាលសាក់សុសុកទុកព្រមទាំងនមយកអំណរគុណនឹងថ្វាយការជូនកងទ័ពនៅបញ្ជាការដ្ឋានបញ្ជូនសានៃអាក្យបញ្ជាការតាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត អនុវត្តតាមអនុសាសណែនាំរបស់គភងខ្ពស់របស់រាជរដ្ឋាភិបាលក្រសួងធម្មការនិងសាសនាមានសមភនភាពជាមួយអង្គភាពបញ្ជាការដ្ឋានបាញ់ទុនសានៃអាក្យបញ្ជាការឯកឧត្តមបណ្ឌិតចាយបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអញ្ជើញដឹកនាំកិច្ចប្រជុំសន្និសីទសួសសកតព្រមទាំងណាំយកអํานោយនិងថាវិការជួនកងកម្លាំងប្រដាប់អាវុធអង្គភាពបញ្ជាការដ្ឋានបាញ់ទុនសានៃអាក្យបញ្ជាការដែលស្ថិតនៅភូបអង្គសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ នីព្រឹកថ្ងៃទី28ខែតុលាឆ្នាំ2024ឯកឧត្តមអូដាំស្នេយឯក மே បូនីនាយរងសេនាធិការចម្រុះនៃអគ្គបញ្ជាការនិងជាមេបញ្ជាការអង្គភាពបាញ់ជួនសាមានមតិស្វាគមន៍និងធ្វើរបាយការណ៍ជូនឯកឧត្តមបដិទតរដ្ឋមន្ត្រីក្នុងកិច្ចប្រតិភូស្ដីពីវឌ្ឍនភាពការងាររបស់អង្គភាពបញ្ជាការដ្ឋានបាញ់ជួនសានៃអគ្គបញ្ជាការដែលបានបំពេញភារកិច្ចជួនជាតិមេតុភូមិនីពេលកន្លងមកប្រកបដោយការទទួលខុសត្រូវនិងជោគជ័យខ្ពស់ ឯកឧត្តមបណ្ឌិតចាយបូរិនបានពំ្ន្នប់នឹកក្នុងការផ្ដាមផ្ញើការសួរសុខទុក្ខពីសំដេចសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិបណ្ឌិតបូររនីហ៊ុនសែនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតបេចាន់មូនីហ៊ុនម៉ាណែតជួនកងកម្លាំងនៃអង្គភាពបញ្ជាការដ្ឋានបញ្ជូនសានៃអគ្គបញ្ជាការទាំងអស់ដោយក្តីនឹករលឹក ជិននេះជាការសម្ដេចនឹងលោកជំទាវបណ្ឌិតតែកតែយកចិត្តទុកដាក់ចំពោះសកទុករបស់กองកម្លាំងគ្រប់ប្រភេទពិសេសกองទ័ពសមរភូមិមុខដែលកំពុងឈរជើងកាពីបុរណភាពទឹកដីនៅតាមបណ្ដោយព្រំដែនឯឧត្តមបណ្ឌិតរដ្ឋមន្ត្រីបានបញ្ជាក់ថាក្រមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននិងរាជរដ្ឋាភិបាលបន្តវេនដឹកនាំដោយសម្ដេចមហាបរវតីតបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា នាយកទី7នៃរដ្ឋសភាបានដឹកនាំប្រតិជាតិរក្សាបាននៅសកសន្តិភាពស្ថិរភាពនឹងការអភិវឌ្ឍហើយសម្តេចបានយកចិត្តទុកដាក់គំពោះប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អาวុធទាំងអស់ដែលកំពុងបំពេញការងារតាមភារកិច្ចរៀងៗខ្លួននៅគ្រប់ទីកន្លែងឯកឧត្តមបណ្ឌិតបានបន្តទៀតថាការចោះសួរសុខទុក្ខដល់កងកម្លាំងប្រដាប់អาวុធអង្គភាពបញ្ជាការដ្ឋានបញ្ជូនសា ໃນអគ្គបញ្ជាក <|so|> ារនាយប៉េនីកគឺជ um, ាការផ្សារភ្ជាប់រវាងសមរភូមិក្រៅនិងសមរភូមិមុខបង្កើតនៅដំណាក់តំណរល្អនិងលើកទៅຈັດកងទ័ពដែលឈរជើងនៅទីតាំងបញ្ជួនសានេះព្រមទាំងបានប្រគល់គ្រឿងឧបភោគបរិភោគនិងថវិកាជូនកងកម្លាំងបញ្ជាការដ្ឋានបញ្ជួនសាໃນអគ្គបញ្ជាការក្នុងឱកាសដកសមណររិទ្ធរិទ្ធនោះផងដែរ អាយុដំជាបាន date រដ្ឋមន្ត្រីក្រសួងប្រៃសណីនឹងទូរគមនាគមន៍នៅព្រឹកថ្ងៃទី28ខែតុលាឆ្នាំ2024នេះបានអញ្ជើញជាអធិបតីភាពក្នុងពិធីបើកសិក្ខាសាលាស្ដីពី Emerging Digital Technology Power by Japan Current State of Open RAN and Cyber Security ដែលសហការរៀបចំដោយក្រសួងកិច្ចការផ្ទៃក្នុងនិងទំនាក់ទំនងនៃប្រទេសជប៉ុននិងបណ្ឌិតសភាបច្ចេកវិទ្យា Digital Cambodia ដោយមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងប្រៃសណីនិងទូរគមនាគមន៍តំណាងស្ថានទូតជប៉ុនប្រចាំកម្ពុជាតំណាងក្រសួងកិច្ចការផ្ទៃក្នុងនិងទំនាក់ទំនងនយោបាយនៅប្រទេសជប៉ុនគ្រឹះស្ថានសិក្សានិងវិស័យឯកជនសរុបប្រមាណ150រូបនៅបណ្ឌិតសភាបច្ចេកវិទ្យាកម្ពុជាឌីជីថលកម្ពុជាអគ្គនាយកជីវ័នដេតបានមានប្រសាសន៍ថាសិក្ខាសាលានេះរៀបចំឡើងក្នុងគោលបំណងជែករំលែកនិងពង្រឹងការអភិវឌ្ឍធនធានមនុស្សផ្នែកបច្ចេកវិទ្យាកម្ពុជាទូរគមនាគមន៍ នឹង digital នៅកម្ពុជាតាមរយៈការចាប់យកបច្ចេកវិទ្យា digital ថ្មីប្រតិធនបတ်សំខាន់សំខាន់ធ្វើឡើងដោយអ្នកជំនាញមកពីក្រសួងទាំងពីរនិងតំណាងទីភ្នាក់ងារសហប្របត្តិការអន្តរជាតិជប៉ុនក្នុងសិក្ខាសាលានេះរួមមានទស្សនវិជ្ជាការគម្រាមកុំហែងតាមប្រព័ន្ធ cyber និងទូអង្គការ peer cyber សក្តានុពលនៃបច្ចេកវិទ្យា open ran ក្នុងការអភិវឌ្ឍវិស័យទូរគមនាគមន៍នៅកម្ពុជានិងគំនិតប្ដួយផ្ដើមនឹងចូលរួមចំណែករបស់ចៃការក្នុងការអភិវឌ្ឍនិងសន្តិសុខតាមអ៊ីនធឺណិតនៅកម្ពុជានៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់ថាក្រមការដឹកនាំរបស់សម្ដេចមហាបរតិបតីហ៊ុនម៉ាណែតរាជរដ្ឋាភិបាលបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលបានចងល់បញ្ជាភេបចាំបាច់ក្នុងការគ្រប់គ្រងឲ្យបានលើហានិភ័យក្នុងលំហไซប៊ឺ នឹងការចាប់យកកាលានុវត្តភាពពីការរីចម្រើនយ៉ាងច្រើនឆាប់រហ័សនៃបច្ចេកវិទ្យា Digital ដើម្បីលើកកម្ពស់ភាពប្រកួតប្រជែងជាតិបង្កើនផលិតភាពជំរុញពីផលិតកម្មបង្កើតនិងលើកកម្ពស់គុណភាពការងារទស្សនកិច្ចជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទៅបានធាសនាអំយ៉ាងនេះចាប់តែប៉ុណ្ណេះជាបន្តសូមក្រាបបញ្ជ័យតាមតាមធាសនានៅព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះនាងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា